Som Svakomakan Cambodia Flash News. សមត្ថកិច្ចសម្រាប់បញ្ជូនថៅកែដីប៉ូឆឺនិងគូកនទៅតុលាការនៅថ្ងៃទី9ខែកក្កដាឆ្នាំ2021នេះបន្ទាប់ពីសាកសួររយៈពេល3ថ្ងៃលោកឧត្តមស្នេត្រីមកធារាស្នងការរងទទួលផែនប្រចាំបណ្ឌលមឺសេដ្ឋកិច្ចខេត្តសៀមរាបបានឲ្យដឹងតាមទូរស័ព្ទថាថៅកែដីប៉ូឆឺឈ្មោះស្រីប្រណីនិងគូកនពីអ្នកទៀតបានបញ្ជូនទៅតុលាការហើយនៅព្រឹកថ្ងៃទី9ខែកក្កដានេះក្រុមបទចោតខ្លែងឯកសារទិញលក់តែបើតុលាការរកឃើញថាមានបទល្មើស
ថៅកែដែលពោចើយីហៅតាំងសុកនេះនិងគូកនពីអ្នកការចាប់ខ្លួនក្រៅពីរកឃើញឈើល្មើចច្បាប់ប្រភេទសក្រំចំនួន147ដុំស្មើនឹង7,742ម៉ាត់គូបក្នុងដេប៉ូដថិតនៅក្នុងភូមិរលួខាងលិចឃុំរលួស្រុកប្រាសាទបាគងក្នុងប្រតិបត្តិការនោះដឹកនាំសម្រាប់សម្រួលនីតិវិធីដោយលោកថេងសំណាំងព្រះរាជអាជ្ញារងអមសាឡាដបងខេត្តសៀមរាប បរមម្នាក់បានចេញទៅឆ្លោះកង្កែបនៅខាងក្រៅភូមិដើរតាក់នឹងខ្សែភ្លើងដែលគេលួចពង្រាយឆក់យកសត្វព្រៃបណ្ដាលឲ្យឆក់ស្លាប់នៅក្នុងព្រៃហេតុការណ៍នេះបានកើតឡើងនៅភូមិខ្សាច់ទុកខុំជ្រោយបន្ទាយស្រុកព្រៃប្រសពខេត្តក្រចេះកាលពីវេលាម៉ោង 3:00 ព្រឹកឈិនចូលថ្ងៃទី 8 ខែកក្កដាឆ្នាំ 2021ជនរងគ្រោះឈ្មោះឌៀនភៀបផិតប្រុសអាយុ 37 ឆ្នាំនៅក្នុងភូមិឃុំកាត់ហេតុខាងលើតាមបណ្ដាជនរងគ្រោះឈ
hot up brick lang, but man kern to lap of their wing. Lurasir tied a dice up time may pum ban pratan, get ban kern, chun manette ban slap no knock prey, drunk old a mom, chung hyper high chit sums of might. Tam capinet of bossamatic chimney ban sunny tan tan, churn grow slap, good but down mock be chucher on a kissany, like a prank side loot that pungry than by chuck jocks at prey, but dull a chuck slap. Chun society ban osa sub chun rong grow, tell them let child no knock prey. ពីភ័យបានឆាប់ឆេះបំផ្លាញផ្ទះមួយក្នុងអខមិនសល់ខណៈដែលម្ចាស់មិននៅដោយទុកឲ្យក្មេងជំទង់ជាកូននៅចាំតែម្នាក់ឯងនគរបាលបានឥដឹងថាហេតុការណ៍បានកើតឡើងនៅក្រុមទីដប់ប្រាំពីរភូមិរូងអំពិលឃុំខណៃរមាសស្រុកបវែលខេត្តបាត់ដំបងកាលពីយប់ថ្ងៃទី8ខែកក្កដាឆ្នាំ2021តែដល់រងការបំផ្លាញដោយមិនដឹងមូលហេតុនេះជាប្រភេទផ្ទះឈើរងការខូចខាតអស់ទាំងស្រុងរួមទាំងទ្រព្យសម្បត្តិមួយចំនួនទៀត អញ្ញាធរខណ្ឌមានជ័យបានចុះបတ်ភោជនីយដ្ឋានយីហោកូដុតរដ្ឋវិទូនៅតាមផ្លូវចលទៅទីលានចាក់សំរាមក្រោយលួចលាក់បើខារ៉ាអូខេល្មើសបំរាមកម្លាំងមូលដ្ឋានបានចុះបတ်ភោជនីយដ្ឋានមួយនេះមានទីតាំងក្នុងសង្កាត់ស្ទឹងមានជ័យ២ខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីវេលាម៉ោង 9បើកទទួលភ្ញៀវនិងមានទាំងបើកបន្ទប់ខារ៉ាអូខេជ្រៀងលេងទៀតផងក្រោយពីទទួលបានព័ត៌មានភ្លាមកំពុងបានចុះទៅដល់ឃើញមានបើកបន្ទប់ខារ៉ាអូខេមែនតែបើកបន្ទប់ដោយមិនមានជ្រៀងទេបន្ទាប់ពីចុះពិនិត្យជាក់ស្ដែងទៅកំពុងគណៈបញ្ជាការឯកភាពធ្វើកិច្ចសន្យាបញ្ឈប់នឹងបិទជីវិតដកអសន្ននិងមិនមានខត់ខ្លួនមនុស្សទេរថយន្តធំៗខ្នាតយក្សបានបុកគ្នាពេញទំហឹងក្នុងស្រុកថ្មកុលហើយក្រឡាប់បណ្ដាលឲ្យមានអ្នករង
Nick, Bankat Lang, the Comnat Plouchet Lake Pram, the Compong Satapana, Knong Krumti P, Pum Viltria, Kum O Taki, Sakmoko, Cat Batam Bong, Calpita Sith, Nati Pramay Kakadach, Nampi Pon Mapaimui. Roger Bunko, Matt Hayden died for them now, Banchra the Knee, Bagbot, Douch Mo Aron Samnang, Petro and Mapai Promuchnam, Rona Pum Pray Dike, Kum O Taki, Sakmoko, Arong Robo. Netroom the Nachum not by neck, no Robo Pinet, no Sramanet. ចំណែករថយន្តរងគ្រោះម៉ាក់ហេយិនដៃបើកបោដោយឈ្មោះសារីសម្បោផេតប្រុសអាយុ 40 ឆ្នាំរស់នៅភូមិថ្នោះតាចាប់ឃុំស្នាមព្រះស្រុកបកានខេត្តពោធិ៍សាត់រូបដំណើរជាមួយប្រពន្ធរបស់ស្រាល់បរមម្នាក់បានស្លាប់ភ្លាមៗបន្ទាប់ពីជិះម៉ូតូតាក់ដៃចង្កូតជាមួយរថយន្តបណ្ដាលឲ្យដួលបោកបាក់ស្លាប់រីឯរថយន្តបានរត់គេចខ្លួន
គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅតាមផ្លូវ105ចិត្តស្ទប់តាលុនក្នុងក្រុងតាខ្មៅខេត្តកណ្ដាលកាលពីយប់ថ្ងៃទី8ខែកក្កដាឆ្នាំ2021សពឈ្មោះអ៊ីស្រាផេតប្រុសអាយុ41ឆ្នាំមានស្រុកកំណើតនៅភូមិព្រៃរៃឃុំព្រៃរៃស្រុកល្វីអែមខេត្តកណ្ដាលប្រជាពលរដ្ឋបានដឹងថាមុនកើតហេតុមានបរិមាណអ្នកជិះម៉ូតូតាមផ្លូវ105មកដល់ចិត្តស្ទប់តាលុនបានប៉ះជាមួយរថយន្តមិនចាំម៉ាក់បណ្ដាលឲ្យដួលបោកក
ក៏បានចុះមកយកម៉ូតូទៅរក្សាទុកនិងឲ្យក្រុមគ្រួសារជនរងគ្រោះដាក់ពាក្យបណ្ដឹងដើម្បីងាយស្រួលតាមរករថយន្តបង្កមកទទួលខុសត្រូវសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News